មកយកអេស្កាមកជីកដែរកណ្ដាលយកឡាមកជីកចូលពីមកខាងនេះខាងនោះទៅពូដាក់ដីជីខាងក្រោមហ្នឹងឯងមកជីខាងលើកន្លែងពូហ្នឹងនេះអាចដីមកកណោក្បែរជើងឯមួយទៀតយកឡានពូមួយទៀតក្នុងឡានពូពេញឲ្យយកមកបោឡានពូវិញមកចាំមកបោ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 